Okay, ឥឡូវនេះយើងខ្ញុំនឹងធ្វើបន្តតាក់ទងជាមួយនឹងការបញ្ចូលសំឡេង piano នេះគឺជាសំឡេង piano របស់យើង Okay, ចឹងជំហានដំបូងគឺយើងចូលទៅក្នុងត្រាក់ piano ជំហានដំបូងគឺយើងត្រូវ add compressor ចឹងនៅក្នុងហ្នឹងគឺខ្ញុំប្រើ8 compressA compressed stereo. Okay. Okay. ឥឡូវនេះបើនេះថា compress របស់យើងវាអត់ទាន់ process ខ្លាំងទេវាគ្រាន់តែថាយើងដាក់ដែរប៉ុន្តែគ្រាន់ថាអ្វីដែលវា process គឺតិចអញ្ចឹងយើងចង់ឲ្យ piano compress រៀងខ្លាំងតិចអញ្ចឹងជំហានដំបូងគឺខ្ញុំត្រូវតែធ្វើការបន្ថយ ratio សិន Okay, បន្ទាប់មកទៀតគឺខ្ញុំបន្ថយ attacks.ខ្ញុំយក fast as tap បន្ទាប់មកទៀតគឺខ្ញុំបន្ថែម drizzle ដើម្បីធ្វើការសង្កត់នៅលើ piano ហើយខ្ញុំធ្វើការ add gain អូខេខ្ញុំបន្ថយ release មិនឲ្យវា release ពេកទេមិនឲ្យសើមខ្លាំងពេកទេអញ្ចឹងខ្ញុំប្រើ compress មួយអូខេបន្តមកទៀតខ្ញុំប្រើវាជាមួយនឹង ASL ASL Stereo អូខេខ្ញុំបន្ថយ drizzleโอเคខ្ញុំតម្លើង ratio នៅក្នុងនេះโอเคអញ្ចឹង plugin បន្តទៀតគឺខ្ញុំប្រើវាជាមួយនឹង e major យើងវាយពាក្យ e major មកយើងឃើញ S1 stereo โอเคអញ្ចឹងខ្ញុំធ្វើការទម្លាក់ដើម្បីឲ្យ sound វាមានជំរៅឲ្យ piano វាមានជំរៅទៅវិញខ្ញុំអត់ចង់ឲ្យវាវាយទេអូខេជំហានបន្ទាប់ទៀតគឺខ្ញុំប្រើវាជាមួយនឹង ASL ASL channel stereo អូខេចឹងពីដំបូងគឺខ្ញុំប្រើវាជាមួយនឹង filter ពីព្រោះ piano មិនអោយវាមានសារជាតិលោចូលខ្លាំងពេកទេដោយសារតែនៅក្នុងនេះក៏យើងមានប្រភេទ score ហើយក៏យើងមានបាសប៉ុន្តែដោយឡែកបើសិនជាយើងលេងប្រភេទ classic គឺយើងអោយវាចូលចាស់អត់អីទេពីព្រោះវាត្រូវដើរតួជំនួសឧបករណ៍ផ្សេងផ្សេងច្រើនប៉ុន្តែដោយឡែកបើសិនជា piano យើងលេងជាមួយនឹងគេគួរតែកុំអោយវាចូលโอเคខ្ញុំមក clean high បន្តិចโอเค high frequency ខ្ញុំមកតម្លើងជាបន្ថយគីឡូโอเค high mid ក៏ខ្ញុំតម្លើងដែរโอเคខ្ញុំបន្ថយគីឡូដែរហើយ band គឺខ្ញុំចាប់ដើម band វាpiano ក៏យើងឲ្យវារៀងថៃដែរអូខេនេះយើងយកដល់ 1k ចិត្តដល់ 1k បើនិយាយឲ្យចំអូខេយើងចាប់ផ្ដើមបែន curve ឡើងទៀតបន្តមកទៀតខ្ញុំប្រើវាជាមួយនឹង avort compressor អូខេ
បន្ទាប់មកខ្ញុំបន្ថែមឡូទៅវិញអឺដោយសារឡូនៅក្នុងនេះវាអត់ស្មើអញ្ចឹងយើងត្រូវការធ្វើការ clean ហើយយើងបន្ថែមឡូនៅក្នុង valve compressor យើងអាចធ្វើការបាយផាសដើម្បីស្ដាប់នេះសំឡេង piano original របស់យើងនេះត្រូវបានយើងធ្វើការ edit ហើយអូខេអញ្ចឹងជំហានមួយទៀតគឺខ្ញុំចាប់ផ្ដើមធ្វើការ create sub ដែរដោយឡែកខ្ញុំចង់បញ្ជាក់បន្តិចប្រហែលជានៅក្នុង cubus នេះវាឲ្យបង្កើត sub បានត្រឹមតែ8 subទេបើតាមខ្ញុំគិតយើងបញ្ចប់មេរៀន piano ខ្ញុំបញ្ចប់ប៉ុណ្្នឹងចុះហើយអាចធ្វើការអេចាស់ឬក៏ថែមថយខ្លួនឯងបន្ថែមទៀតអូខេអរគុណ